មហាយុចិនសម្រុកទិញចូលមាស15ខែជប់គ្នាខណៈធនាគារកណ្ដាលជុំវិញពិភពលោកសម្រុកទិញមាសសរុបជាង860តោនក្នុងឆ្នាំ2025ធនាគារកណ្ដាលចិនបានបន្តសម្រុកទិញមាសយ៉ាងកំហុករយៈពេល15ខែជប់គ្នាសម្បីក្រោយហាងឆេងមាសធ្លាក់ថ្លៃយ៉ាងខ្លាំងកាលពីអំឡុងចុងខែមករាយ៉ាងណាក្តីនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Age ទិន្នន័យផ្លូវការដែលចេញផ្សាយនៅថ្ងៃសៅរ៍ទី7ខែកុម្ភៈឆ្នាំ2025នេះបានបង្ហាញថាធនាគារប្រជាជនចិនដែលជាធនាគារកណ្ដាលនៃប្រទេសចិនបានទិញចូលមាសបន្ថែមចំនួន 1.37 តោនអំឡុងខែមករាដើមឆ្នាំ2026នេះយុទ្ធនាការសម្រុកទិញមាសបច្ចុប្បន្នរបស់មហាយុចិនបានចាប់ផ្ដើមក្នុងខែវិច្ឆិកាឆ្នាំ2024ការសម្រុកទិញចូលមាសដើម្បីទុកលក់យកចំណេញបានជំរុញឲ្យតម្លៃមាសនិងប្រាក់ហក់ឡើងថ្លៃដល់កម្រិតកំណត់ត្រាខ្ពស់បំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រកាលពីអំឡុងខែមករាដើមឆ្នាំ2026នេះមុនពេលសម្រុកលក់ចេញយ៉ាងច្រើននៅចុងខែដដែលនេះតម្លៃមាសបានងើបឡើងវិញខ្លះហើយប៉ុន្តែទីផ្សារមាសនៅតែមិនស្ថិតស្ថេរនោះទេគណៈដែលវិនិយោគិនពិចារណាឡើងវិញអំពីចំហរបស់ពួកគេក្នុងការវិនិយោគលើមាសយោងតាមស្ថាប័នក្រុមប្រឹក្សាមាសពិភពលោកដែលជាអង្គការឃ្លាំមើលការវិវត្តនៃទីផ្សារសម្រាប់ឧស្សាហកម្មមាសដែលមានការិយាល័យកណ្ដាលនៅចក្រភពអង់គ្លេសបានឲ្យដឹងថាការទិញចូលមាសរបស់ធនាគារកណ្ដាលនានាទូទាំងពិភពលោកបានកើនឡើងក្នុងត្រីមាសចុងក្រោយនៃឆ្នាំ2025ដែលនាំឲ្យការទិញសរុបសម្រាប់ឆ្នាំ2025នេះកើនឡើងជាង860តោនទិន្នន័យបានបង្ហាញថាធនាគារកណ្ដាលទូទាំងពិភពលោកទិញចូលមាសក្នុងមួយឆ្នាំមិនក្រោម 1000 តោនឡើយក្នុងរយៈពេល3ខែចុងក្រោយនេះហើយទោះបីជាតួលេខឆ្នាំ2025ធ្លាក់ចុះជាង3ឆ្នាំចុងក្រោយនេះក្តីក៏តម្រូវការរំពឹងថានឹងកើនឡើងខ្ពស់ជាងនេះដែលនេះឆ្លុះបញ្ចាំងពីសារៈសំខាន់របស់មាសក្នុងទុនបម្រុងផ្លូវការយោងតាមការចុះផ្សាយរបស់ក្រុមហ៊ុនអាមេរិក Nasdaq បានឲ្យដឹងថាគិតត្រឹមឆ្នាំ2024ធនាគារកណ្ដាលចិនមានមាសច្រើនជាងគេលំដាប់ទី6ទូទាំងពិភពលោកជាមួយនឹងមាសជាង2279តោនខណៈដែលធនាគារកណ្ដាលអាមេរិកមានមាសច្រើនជាងគេលំដាប់ទី1ជាមួយនឹងមាសជាង8133តោនទោះជាយ៉ាងណាធនាគារអូស្ត្រាលី ANZ បានទម្លាយឲ្យដឹងគួរឲ្យភ្ញាក់ផ្អើលថាប្រទេសចិនបានសម្រុកទិញមាសយ៉ាងកំហុកដែលគិតមកទល់នឹងដើមឆ្នាំ2026នេះគឺមហាយុចិនមានមាសមិនក្រោម5500តោននោះឡើយដែលធ្វើឲ្យចិនមានមាសច្រើនបំផុតទី2ក្នុងពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Nikkei Asia កាលពីថ្ងៃពុធទី28ខែមករាឆ្នាំ2026ខ្ញុំមុនីវ័នពី RT News